មូលហេតុដែលចាំបាច់ទិញសេវាកម្មគណនេយ្យនិងពន្ធដារពីក្រុមហ៊ុនវិជ្ជាជីវៈគណនេយ្យគឺទី1បង្ការបាននៅហានិភ័យឬដោះស្រាយបញ្ហាប្រឈមដែលបានកើតឡើងឬនឹងកើតឡើងទី2ធានាបាននៅការគ្រប់គ្រងហិរញ្ញវត្ថុផ្ទៃក្នុងឲ្យមានដំណាលភាពនិងគណនេយ្យភាពទី3កិច្ចផុតការកេងបន្លំនិងការប្រព្រឹត្តអំពើពុករលួយនានាទី4ធានាបាននិរន្តរភាពក្រុមហ៊ុនអង្គការសមាគមតាមរយៈការបែងចែកគ្រប់គ្រងនិងប្រើប្រាស់ធនធានហិរញ្ញវត្ថុឲ្យមានប្រសិទ្ធភាពនិងផលិតភាពការងារខ្ពស់ទី5បង្កើតបានរបាយការណ៍ហិរញ្ញវត្ថុមានភាពត្រឹមត្រូវច្បាស់លាស់និងជឿទុកចិត្តបានស្របតាមគោលនយោបាយនិងនីតិវិធីបទដ្ឋានជាតិអន្តរជាតិនិងលក្ខខណ្ឌតម្រូវតាមផ្លូវច្បាប់ទី6គណៈគ្រប់គ្រងបុគ្គលិកទទួលបន្ទុកមានឱកាសទទួលបាននូវការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈគណនេយ្យអនុវត្តជាក់ស្ដែងចំគោលដៅតាមប្រភេទនិងទំហំអាជីវកម្ម7ធានាបាននូវការបែងចែកសិទ្ធិតួនាទីនិងការទទួលខុសត្រូវច្បាស់លាស់8ងាយស្រួលខ្ចីប្រាក់ពីធនាគារងាយស្រួលលក់ភាគហ៊ុនចូលទីផ្សារភាគហ៊ុន